រាបសួរពុកម៉ែបងប្អូនជាទីគោរពជាទីមេត្រីថ្ងៃនេះពេលមកជួបគ្នាសារជាថ្មីថ្ងៃនេះនាំបងប្អូនទៅមើលវីដេអូប្លែកៗទៀតណាណាវីដេអូនៅក្នុងចំការតាពាំងបាយជូររបស់អ៊ំខ្ញុំណាបងប្អូនបងប្អូនអើយចំការគាត់និយាយពីល្អនោះល្អហើយចំពាំងបាយជូរគាត់ណាមួយចកម4 5គីឡូបងប្អូនហើយតមើលស្រីស្អាតរបស់យើងណាចំការគាត់មានច្រើនហ្មងណា ជីចំការអីក៏គិតមានដែរបងប្អូនបើចង់ប៉ែតតីអីអាចតម្លាក់លេខតម្លាក់ comment តាក់តងកាត់បានណាបងប្អូននិយាយលេងទេបងប្អូនអើយនិយាយឲ្យតបានសើចតោះតែតបេះអឺតពាំងបាយជូរបៃតងបងប្អូនអើយតពាំងបាយជូរគេផ្លែប៉ិនប៉ិនផ្លែប៉មនេះបងប្អូនអើយមកចកមនឹងប្រហែល100គីឡូទេ ណែបងប្អូនដែលធ្លាប់ឃើញដើមប្រឡងកង់ហ៎បងប្អូនអាហ្នឹងគេហៅថាដើមប្រឡងកង់ខ្ញុំទៅឃើញលើកទី1ហ៎បងប្អូនដើមប្រឡងកង់ហ្នឹងខ្ញុំស្មានតាដើមប្រឡងកង់ហ្នឹងវាដូចដើមសាវម៉ាវដើមអីតាមពិតដូចថាដើមភ្ញៀវយើងហ៎បងប្អូនឡើយទៅមើលចង្ការពូខ្ញុំចង្ការតាពាំងបាយជូរដែលគេបេះយកធ្វើស្រាបងប្អូនអើយនេះនិយាយពីពូជគេនេះដកកឲ្យបងប្អូនអើយបងប្អូនណែនេះផ្ទះអ៊ីខ្ញុំគាត់ប្រមូលផលហើយថ្ងៃនេះភ្ជុំរួចគាត់នឹមគ្នាប្រមូលផលចំការផ្លែប៉មនិយាយពីល្អនោះល្អស្រួយឲ្យខ្ញោកផ្អែមឲ្យឆ្ងាញ់ហើយទៅមើលផ្ទះបងថ្លៃខ្ញុំគាត់ដាំដើមប៉មវ៉ាស៊ីនតោនបងប្អូនអើយឆ្ងាញ់នោះឆ្ងាញ់ស្រួយខ្ញោកផ្អែមឆ្ងាញ់ប៉មវ៉ាស៊ីនតោនបងប្អូនណែ ចេកលាក់បងប្អូនអើយខ្ញុំហៅតាចេកលាក់ទេបងប្អូនហៅចេកអីដែរខ្ញុំហៅចេកលាក់ចេកលាក់ទេប្រអីចេកនឹងវាផ្លែពណ៌ដូចលាក់លាក់ពណ៌ក្រហមបងប្អូននេះបច្ចេកទេសដែលគេដាំម្ទេសឲ្យផ្លែច្រើនបងប្អូននេះគេបូតអាស្លឹកក្រមក្រមនឹងចេញអស់ទៅម្ទេសហ្នឹងវាផ្លែច្រើនហើយធំធំវាទទួលសារជាតិចិញ្ចឹមបានច្រើនបងប្អូនទាំងអស់គ្នាឡើយតើមើលផ្ទះបងខ្ញុំម្ដងបងអើយ បងខ្ញុំគាត់ប្រកែដាំតាពាំងបាយជូរបងប្អូនអើយនេះ5គីឡូមួយចកម5គីឡូបងប្អូនអើយនេះដែលធ្លាប់ឃើញហ៎បងប្អូនស្រក់ទឹកមាត់ហ្មងណាស្រក់ទឹកមាត់ជីបជីបនេះម្ទេសផ្លោកបងប្អូនម្ទេសផ្លោកខៀវយីផ្លែឡើងផ្លែយ៉ាងណានេះទប់ឃើញហ៎បងប្អូនម្ទេសផ្លោកគេដាក់ត្រើងដាក់រោងដូចដើមសណ្ដែក ទប់ឃើញបងប្អូនណែដើមតទឹមបងប្អូនពូខ្ញុំគាត់ប្រកែដាំដើមតទឹមណាបងប្អូនបងប្អូនណាធ្លាប់ឃើញដើមតទឹមផ្លែចេះអត់ខ្ញុំទប់ឃើញឯងបងប្អូនអើយដើមតទឹមនឹងដកកហើយពូខ្ញុំក្រហមឆ្អិនឆ្អៅតាពាំងបាយជូរបៃតងអាផ្លែបៃតងបៃតងនោះសម្បូរនៅប្រទេសជប៉ុនណាបងប្អូនហ្នឹងហើយអើយបងប្អូនអើយណែមើលរោងគេនោះគ្មានស្មៅមកតងទេគេគេដាក់អឺឈើបងប្អូនដាក់ឈើធ្វើជាឃ្នះវាឲ្យដាក់ដីដាក់ដើមដាក់ដាំណាល្អយ៉ាងនេះជាការប៉មបងប្អូនហើយប៉មគេនឹងដើមប្រប៉ិនញ៉ាច់ញ៉ាច់ទេប៉ុន្តែផ្លែដល់កហើយផ្លែហ្នឹងហើយផ្លែយោតណាអស់ហ្នឹងប៉មហ្នឹងអូយបងប្អូនអើយបងប្អូនឃើញស្រុកគេអីចេះចេះណាបងប្អូនអើយខ្ញុំខ្វាកហ្មងណាខ្វាកហ្មងឃ្លានអូយស្រក់ទឹកមាត់ឈីបឈីបម៉ាក់ដើមដឹងម៉ាន100គីឡូទេបងប្អូនអើយណែសើបានពីរបីដើមមកនៅផ្ទះអីដឹងល្អយ៉ាងណាឯនេះ។